អាយោលេខបើអំរោបាទផឹកផឹកទៅអើយគេលោកគេមើលឃើញគេឲ្យកូនណាគេហៅឲ្យអញគ្រូគ្នាតែអញមិនយកភ្នែកមើលអ្នកយកប្រពន្ធសោះអត់ដឹងអីចាអញយកពេញកំឡោះយូរទៅវាឃ្លានណាស់ណាអើយទៅឃ្លានបាយមិនស៊ីអាខ្ចោបងរំភើយនារីអើយសូមអញ្ជើញឡើងរាប់ថាលួចមើលខ្ញុំថាសំអីសំហើយសូមខ្ញុំមកមើលខែមណាខ្ញុំអ្នកស្វាយរៀងជួយប្រាប់តគ្នាថាពាក់ពីរៀងសង្ហាគឺរៀងសង្សាគឺមានតែខ្លួនគួយថាដូចគ្នានេះទៀងលេងទៅអឺសំណាងណែដែលយើងកើតមកដល់តែផឹកចឹងដេកនឹងមកអាណែអត់មានដាក់សញ្ញាផ្លាកហាមឃាត់ឆ្លងកាត់អីទេហើយនេះប៉ុណ្ណាណេះតែគេបើកបុកអ្ហេបើកអញខ្នើយអានេះឈប់និយាយចូលហើយមួយលើដេកមើលមេឃមើលផ្កាយហើយឈប់ផឹកអញពាក់មីឥឡូវអញដូរឈ្មោះហើយមកអីគេចាក់យ៉ាឥឡូវគេហៅអញពាក់មីពាក់មីចាក់យ៉ាចាអាចតែចង់ដូរមកអញសួរអេងកាលយកពុនហាកាលយកពុនចាំមើលខំផឹកតិចទៀតសិនអេងឥឡូវវាផឹកវាមិនទាន់ដល់កម្រិតមួយដែលគេសង្គមទទួលស្គាល់ទេណាអញឡូវអញពងផឹកផងអញរៀនសូត្រផងតែរៀនអីគេអញរៀនដើមមើលនេះមើលនោះអញចេះឆ្ងល់មកសួរអេងមួយហើមួនហេតុអីបានស៊ីកមនបានស៊ីអង្គអូម្ចាស់បាញ់កអឺស៊ីខោតែចាមកពីវាអត់ចេះដាំបាយស៊ីអឺឥឡូវជ្រូកមូលហើយបានវាយកចំោះទៅជុះឈុះដីវាឈ្មោះដីស្រួលឯងវាលពឹសមាត់អត់ទេមកវាអត់ជាប់កាប់បងមានចោលបើតែបាច់យកចំោះទៅតោះដីហ៎ចាឥឡូវជ្រូកមិនបានស៊ីដើមចេកអញ្ចឹងបងម្ចាស់វាឲ្យដើមចេកស៊ីឲ្យទៅស៊ីបីគេស៊ីនំប៉័ងប៊ឺហ្គឺវាមានរសជាតិឆ្ងាញ់ហើយឥឡូវឯងអញសួរឯងឆ្កែមិនបាននោមលើកជើងវាខ្លាចប្រឡាក់ជើងមកខាងមែនទេមែនទេគេចង់បរហាញកលៀនដែរឡាហើយមកឆ្កែដុំលើកជើងភាកចានវាឃើញមេអាដូចយើងយើងឃើញស្រីស្អាតយើងប្អូនម៉ូតូប្អូនឡានប្អូនអីដូចនេះជាអញ្ចឹងណាឆ្កែខ្ញុំមិនដូចកៅវាលើកជើងបរហាញយោអេកៃហើយឈប់និយាយចោលឲ្យមើលឡាឈប់និយាយចោលឲ្យមើលឡាហើយឈប់ខលមកចាក់យ៉ាអញអស់ស្រាប់ផឹកហើយបាទហាអញអស់ស្រាប់អឺដេកហ่าមកជិះបាត់លេខ42បាត់ឡាក្នុងរាត្រីយប់ដល់អស់ចាមួយមានអស់ចាអីទេ
មានអ្នកសិច្ចាំងម្នាក់ទៅបញ្យលសពកំឡោះទាំងពីរហើយណែនាំបង្រៀនបង្រៀនអ្នកទាំងពីរឲ្យចេះនូវមន្តវិជ្ជាការទាំងឡាយដូចជាច្បាប់ក្បួនដូចតទៅអើយមើលទៅចៅទាំងពីរនេះអត់មានចេះធ្វើការងារអីទេគិតតែពីផឹកដេកផឹកដេកអត់ព្រមយកប្រពន្ធយកអីទេមិនថាអញ្ចឹងជីជីអើមើលទៅចៅទាំងពីរក៏មាននិស័យនឹងតាដែរបើអញ្ចឹងយើងនឹងដកព្រលឹងមកបយោសពប្រាប់ឲ្យចៅទាំងពីរនឹងចេះតម្រេះវិជាការបើអញ្ចឹងអ្នកទាំងពីរសូមក្រោកឡើងមកយាយក្រោកក្រោកតែព្រលឹងឯងក្រោកទាំងខ្លួនឲ្យបើក្រោកព្រលឹងមកអានឹងគេហៅងាប់ហើយណាចៅមកទាំងអស់មកបាននិយាយគ្នាកើតនិយាយងើបលៅហើយកែចាំឆ្នាំក្រោយហើយអើងើបមកណាចៅអីគេអើអាម៉េចហ្នឹងអេជួយលើកក្រោយជួយលើកតិចអើក្រោយពីណារើយញ៉ាងើបមកអើចាំងើបមកខោតាមទូរស័ព្ទហ៎ងើបអើងើបមកណាចៅអើអីបាត់ភ្នែកចឹងអើបើកភ្នែកមើលតាជិលដល់ថ្នាក់ខ្ជិលបើកភ្នែកហើយចៅទាំងពីរស្ដាប់តាណាចៅចៅមិនត្រូវដើរផឹកដើរស៊ីអត់រកការងារធ្វើចឹងទេចៅត្រូវយកតម្រេះវិជ្ជាដើម្បីយកភ្ជាប់នឹងខ្លួនធ្វើការងាររស់ស៊ីចិញ្ចឹមជីវិតណាចៅចៅចង់បានតម្រេះអីចៅចង់ធ្វើអាចារ្យការអាចារ្យការចៅខាងនេះចង់បានអាចារ្យខ្មោចឯងអត់ទេខ្លាចម៉ោចចាយើអាចារ្យដូចគ្នាទៅចារ្យការដូចគ្នាទៅបានពីអ្នកអើបានទៅផឹកជាមួយគ្នារួមកាចង់បានប្រពន្ធមួយស្អាតដូចជីជីចាជីជីក៏ត្រូវប៉ាត់ម៉េះលោកអើមិនអីទេណាចៅបើចៅចង់ធ្វើអាចារ្យការតានឹងបញ្ចុលយុទ្ធសិលដើម្បីឲ្យចៅចេះតម្រេះវិជ្ជាចៅបើកបលូធូរឯងបាញ់តាមបលូធូហេអើបើកបលូធួយចឹងវិញឯងបើកវិញ្ញាណតាស្រោបចូលខួរក្បាលបើកលើបើកក្រោមបើកខួរក្បាលលើខាងលើកន្លែងដោតឆ្នាំងសាអាក្រោមបានមេមរីអូនេះដឹកដុយតូចដុលដុយធំវិញអើឡូវចាំតាបញ្ចូលសិលឲ្យឯងដើម្បីឲ្យឯងចេះធ្វើអាចារ្យព្រោះកម្មវិធីធ្វើអាចារ្យមានវគ្គមានស្នើច្រើនណាស់បើអញ្ចឹងហាមាត់ទៅយើងបាញ់បលូធូបញ្ចូលអើកម្មវិធីទី1
វគ្គទី2វគ្គទី3ឈប់ចាំផ្លេតហឡូសាសាអូវល់ឡើងឯនឹងចាំស្អែកចាំមកដេញវលាអូខេបាយបាយអឺកក់ຕົកកុំភ្លេចសាច់ខ្លែមើលអឺតាប្រញាប់ណាស់ណាចៅណែប្រើយុទ្ធសិលប៉ុណ្ណឹងបានហើយណែចៅចង់ធ្វើអាចារ្យការទៅបួសទៅរៀនបន្ថែមហើយធ្វើឲ្យពិតប្រាកដណាចៅកុំភ្លេចបណ្ដាំតាទៅបួសផងណាអើតាលីអើយប្រញាប់គេចាំនៅហាងនោះតាតាឯងបរៀនតាន់អស់ទេអើបរៀនខ្ញុំតាន់អស់ទេអើមិនតាន់អស់ទេក្រេបជាប៉ុណ្ណឹងចាស់ឲ្យហាត់រៀនខ្លួនឯងទៀតទៅតាប្រញាប់ណាស់ថ្ងៃណាមកបរៀនទៀតតាអត់ឲ្យខ្ញុំដេកវិញទេហ៎អើដេកវិញទៅដេកវិញហើយអេគាត់ដេកខ្លួនឯងសោះក៏យ៉ាត់ទៅវិញហេអាយមានយុសបអីហេអញគូតាវោកសក់ព្រឹងព្រះវោកយុសបយុសបព្រះសអាយទាំងព្រឹងអីមើលអឺឈឺមែនអឺយ៉ាវ៉ានេះវោអាតែវាតិចតិចវាទាំងខ្លាំងខ្លាំងហាមិនដឹងសបតាគេបរិយាចារឲ្យយើងជឿធ្វើអាចារនេះអាចារមិនអាយុសក់ក្មេងក្មេងណាហាផករងថ្ងៃអីហើយចេះប៉ុណ្្នឹងហើយជួយឲ្យឯងសំខាន់លឹងគូពុកមាត់ទេចាស់ចាស់អីអើយគូពុកមាត់ចាស់ណាស់ឯងជឿអាប៉ុនគេថាឲ្យយើងទៅបួសទៅអីរៀនសូត្រឲ្យច្រើនទៀតណានោះហ៎ងាប់នាំទៅបួសងាប់បាត់ហ៎យុគនេះម្នេះហើយខែមានច្រើនដល់បើរៀនបានបន្តិចហ្នឹងធ្វើចាក់មិនកើតនេះឈិនឆៃឈិនឆៃរៀនបន្ថែមឈិនឆៃឈិនឆៃធ្វើបដាគិតបដាហ៎អីនងសៅអញលៀបយុគមិញនៅតាលៀបធ្វើអាចារ្យមកធ្វើឲ្យទៅលៀបទៅចាក់ឲ្យជំនាញ100ហើយចង់បានអាចារ្យសរុបហ្មងវាសូត្រ12មកអាចារ្យ12ហ៎អាចេញតាមសេរីហ៎តែតើយើងដាក់ផ្លាកអាចារ្យប្រយអាចារ្យប្រយហើយតើយើងដាក់ផ្លាកអង្គគេដឹងថាអាចារ្យឯងមកប្រយអាចារ្យប្រយអាចារ្យប្រយអឺបើនឹងយកលុយមិនអស់ហ่าអញយកសោត11វើយអឺអាចារ្យប្រយចាអូយកលុយអស់ហ่าតែប៉ុណ្ណេះតោះងាប់តោះដាក់ផ្លាកទៅដាក់ផ្លាកនេះទៅគូទៅសេដាក់ផ្លាកពីមុខផ្ទះតិចច្រឡំគឹមថាគូអីទៅពោះម៉ាយសង្ហាវ៉ាបេនម៉ូតូដុបពោះម៉ាយហ្នឹងតាំងពីប្រពន្ធស្លាប់ទៅឆ្ងល់អីឆ្ងល់បាត់ដូចគេកប់ចឹងអត់ដែរមកលេងឯងអីបន្តិចអូយចំណងដៃអាពាពីពាបានអាគ្រឿនមួយឥឡូវកំឡោយទាយប់មិញម៉ោង 2:10 បើកទ្វារខ្វះអាគ្រឿនអង្គុយសងំយំមុខផ្ទះដូចខ្មោចចឹងសួរចុះសួរឡើងហើយកលាញ់ម៉ូតូហ៎អត់ទេ
ហើយស្រឡាញ់កង់អត់ទេស្រឡាញ់ទូសាប់អត់ទេវាថាចង់បានប្រពន្ធវាហៅកន្លែងស្រួលឃើញវាឥឡូវដេញអត់ដេញខែឆ្នាំបាត់ហើយវាត្រូវទៅលើកូនអ្នកតយអាអ៊ីតអានោះជូតអាអ៊ីតកោជូតកោអាលិញតិលដឹងតារោស៊ីមានហ្មងឥឡូវទៅរកអាចារ្យដេញពលាថ្ងៃណាកាពុបឲ្យកូនខ្ញុំជាសទ្ធិហ្មងខ្ញុំធ្វើខ្ញុំបារើអត់បានទេតំបើខ្នងថ្មីថ្មីក្រាមកតាន់គេញ៉ាំជួយញ៉ាំតែខ្ញុំរៀបចាំឯងពួបហើយអាធំឯងក៏លន់យកមកយកអាកំរាឯងជួរជើងមកអើបញ្ញាពេងមកមកមកក្រៅរួចទៅយកអ្វីអ្វីនេះអូជាងថតនេះថតឲ្យល្អលឺហ៎ហើយក្រៅជាជួលទៀតរោងធំសឡាយចេះមិនធម្មតាទេសំអាងខ្ញុំនេះថាហេទៅជួលតែសំអាងខ្ញុំមួយបានទាំងកាមេរ៉ាបាទបាទបានទាំងបានទាំងនឹងឃ្លេអាចារ្យឯងមកបានបានមកអ្នកបងអាចារ្យមកឥឡូវឯងនេះនាងភីមកអញ្ជួតអាវត្តមកយកកូនចៅមកចាំតែលុយចៃអលឺឡើងពេលមក7កន្លះតោះឃើញអាចារ្យឃើញអីមកចឹងហេណាលោកអាចារ្យរមកមើលអាចារ្យស្អាតស្អាតណាស់ចៃនេះជួយរៀបចំឲ្យលឿនលឿនឃើញអ៊ំហេឈឺសំមកអូណែបងមកសៅយើងផាត់មុខតិចមើលចាស់ទៅអាញីអាញ័រណែណែលោកគ្រូអាចារ្យជួយធ្វើកិច្ចឲ្យលឿនលឿនបញ្ញាថ្ងៃល្ងាចខ្ញុំទៅសូត្រមន្តរោមថ្មីមួយទៀតខ្ញុំបញ្ញាទៅក្រុងព្រីទៅអប់មកអីក្អប់ហ៎មកសួរទឹកអប់អីគេលោកអាចារ្យបាទអញ្ចឹងណែសូមគោរពអញ្ជើញមេដាបៃតាទាំងសងខាងទៀតណាបាទពីព្រោះអាទិត្យនៅនេះលោកអាចារ្យស្រោស្រន់ហៅម៉ែឲ្យគេមកបាទសូមមកគ្រប់ជើញដល់ទៀតណាជើញជើញអាចារ្យជំរាបសួរលោកអាចារ្យបាទគ្រប់ជើញមកជើញអូរៀបចំសួរលោកអាចារ្យបាទបាទនឹងគួយខំខំនេះបាទអាចារ្យបាញ់លូកប៉ៅគេលុយថាឲ្យចប់ចាំឲ្យហីខ្ញុំលុបដាក់កប៉ៅឲ្យស្រួលគួយនេះគួយនេះបាទបាទសូមគ្រប់អញ្ជើញបាទបាទបាទឥឡូវនេះចនេះនេះគេអង្គុយកន្លែងណាវិញកម្មវិធីចាប់ចាប់អត់អត់ទៀតបាទកម្មវិធីដំបងក្រូចចានិយាយការតែម្ដងទេលោកអាចារ្យបាទអញ្ចឹងឃើញថាណែនាងអ្នកជំភ្នួងកំដៅចោលដៅឡើងស្រីខ្ញុំភ្នួងហ្នឹងហើយខ្ញុំត្រូវប្រម៉ូតភ្នួងខ្ញុំនៅក្នុងពេលហ្នឹងប្រម៉ូតប៉ុន្តែឆ្លៀកខ្លីវាពិបាកចិត្តអាចារ្យខ្ញុំថែមម្សៅឲ្យវិញអូហេចុះបាញ់ក៏មិនប្រាប់ខ្ញុំឲ្យដឹងផងចូលភ្នែកខ្ញុំហ្នឹងបងចាគេធ្វើការងារសិនហេធ្វើអីធ្វើទៅខ្ញុំថែមម្សៅឲ្យទួតាអេចែកមកគ្នារស់ស៊ីវៃអញលៃប្រម៉ូតឲ្យលើអូអាចារ្យបងភ្នួងហៅមកដែរអត់ទេណែលោកអាចារ្យខណ្ឌតៃចាខណ្ឌតៃសូមគ្រប់ជួយតបើនិយាយជើងការណែសូមទៀនជ្រាបសូមទៀនជម្រាបអានេះអាចលឺសូកេថាទេណាទៅលោកមេបាណែសូមស្នើកាលលោកមេបាមូលមកអស់ហើយហ៎បាទអូមកអស់ហើយបាទច្រើនណាស់អូចាគ្រប់ហើយមកនៅឈរនោះមកវងអូនៅឈរនោះច្រើនហើយអានេះទៀតបាទចឹងអរគុណណាស់ថ្ងៃនេះថ្ងៃជាថ្ងៃបានពលាថ្ងៃដែលអត់ស្គួតចានិយាយទៅអូប្រមោះចាអូយបកកែប្រសពហ្នឹងណែ
ដូចខ្ញុំបានប្រាប់អញ្ចឹងថាអញអត់សូវចេះទេសួរមកអញមកសួរមកអើអើហ្នឹងហើយហ្នឹងហើយណែលោកអាចារ្យបបេមាត់សស្គូបបេមាត់សមនោះចាប់ពីរនាក់ហ្នឹងខាងណាអាចារ្យខាងណាមហាខ្ញុំសរុបចាប់ទៅពេលចាំបាក់ចាប់នេះវានេះអាចារ្យអូកំហានេះចាហើយបើចាប់អញទេចាប់សពុតជិបនេះជួយហៅកូនកំមមិនលឿនមកលោកអាចារ្យខ្ញុំចាប់ចាប់ចាប់អានៅស្គៀមមើចេះជាចាប់ហ្នឹងឲ្យធ្វើចាប់ម្ដងហើយអាចារ្យគឺសំដីអាក្រក់ហ្មងអាចារ្យនិយាយជឿបបខ្ញុំការតែមកព្រឹកខ្ញុំការយកការងោខ្ញុំឲ្យហួសមកពីលោកអាចារ្យឈប់ឆ្លោះគ្នាតែនិយាយជឿការតែចាបាទយកចេះតែយើងយកចេញមកឥឡូវឃើញថាណែជឿងទី1ខ្ញុំមកមកជឿងហើយបាទតើហើយមកនឹងមកមានការអីកាលមកនឹងខ្ញុំមកស៊ើបសួរបាទហើយសួរពីណាគេសួរកូនស្រីលោកមេបាអើសួរតាមរយៈពីណាសួរអ្នកចិត្តខាងអើសួររយៈខាងសួរពីណាចាឲ្យសួរច្រើនអ្នកនេះចាំមានពាក្យឆ្លើយគ្នាទៅហើយបាយកាត់កាត់ទៅថាអត់សួរសួរនេះនេះគេធ្វើរឹកចឹងហើយថ្ងៃនេះអាចារ្យគេធ្វើរឹកចឹងហើយចាប់ចាប់ចាប់ណែមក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 អញឆ្ងល់អ្នកភ្នួងចេះច្រើនទេច្រើនមកទៅបាត់ខ្ញុំឲ្យខាងកាមេរ៉ាខ្ញុំចាប់ប្លង់ឲ្យបានចាប់ប្លង់វាពងវិញវួនណែយើងឈរមកនេះអេចាហ្នឹងមកពីខាងបាច់ដឹងរឿងគេឆក់អីតាស្រែងណែលោកអាចារ្យអំបាច់ភ័យបាច់និយាយទៅចាចាចាលោកកាត់ទៅពេកលៀតកើតចាំតែការអស់ម៉ោង9កន្លះហើយមកមកទៅអ្នកកាត់សក់គេប្រញាប់មកអង្ការបង8ជាងហើយមិនទាន់បានស៊ីស្លាផងលោកអាចារ្យយូយូបាទតាជិះយកជិះកាត្រៀមតែមាត់ទុកស៊ីស្លាចង់ស៊ីញុកមកហ្នឹងឡើយនេះម៉េចគេនិយាយជើងការសិនបានហ៎បាទសំទោសបាទសំទោសបាទចាចាចាអីចាចាអីកុំប្រកាន់វាអីអាចអស់បាននិយាយទេតែគ្មានសារធម៌សោះអស់បាននិយាយទេអីបង្គុយអត់បាននិយាយដែរអស់បាននិយាយទេចាប់ចាប់អត់បាននិយាយគេកាត់លុយអញហ្នឹងណែលោកអពុកអញ្ញឹមតិចទៅបាទអូនក៏កាត់ច្រើនអុយដូចចាញ់ស្បត់ណែជើងទី1កាលហ្នឹងខ្ញុំសួរអ្នកចិត្តខាងលោកមេបាទៅថាកូនស្រីលោកមេបាណែមកលូតិចមកឡើងស្វាត់ស្វាត់អត់យកស្រស់ស្រាយមកមកតើអូនកុំកាត់ឆៃបែអូនធ្វើការការណែណែការហ្នឹងលោកមេបាថានៅទំនេរទេទៅសួរពីណាចិត្តខាងអូនមានស្ដីយកអាណាមួយទេសួរទៅតែខ្ញុំទាំងអស់នេះនិយាយដែលដែលវូប្រាប់មនុស្សអត់ចេះកាត់ធ្វើហ្នឹងទៅមកជើងទី2ជើងទី2អាអាហ្នឹងខាងអាចារ្យគេធ្វើរឹកចឹងហ្នឹងឯងមកការហ្នឹងបាន2ជើង2ជើងណែណែការនោះខ្ញុំមកហ្នឹងអានឹងគេមកជីកង់ឲ្យមកដែរមកសុំដីមកប្លង់អូអូមកកាលហ្នឹងអ្នកមានស្លាជើងពៀនមានទៀនមកគូមលូនោះមកកធុនធំបាទនឹងកាលហ្នឹងមកអ្នកស្ដីដណ្ដឹងកូនលោកមេបាលោកមេបាថាឲ្យហើយឲ្យហើយហ្នឹងហើយឲ្យហើយឲ្យហើយហើយឥឡូវហ្នឹងអ្នកខ្ញុំមកជើងនេះជើងទី3ជើងទី3ហេកុំអាចប្រាប់អាផ្លេចទេហេហេជើងទី3អូអរគុណខ្ញុំខ្ញុំខ្ញុំប្រាប់វាហ្នឹងហើយហ្នឹងហើយហ្នឹងហើយខ្ញុំប្រាប់វាព្រឹកទេជួយហៅកូនកំមុំអូមកអូមបីជួយមិនទាន់បានរកផ្លែឈើផងហើយកុំចូលមុខចូលហេអូហុយថតគួរចាអាថតកាត់ហេចាំមកថតខាងនោះនេះខូចខ្លងគេខូចខ្លងគេអូមបីឯងមិនទាន់បានរកផ្លែឈើផងអូលុយជាងចឹងអ្ហ្មងមកថតលោកអាចារ្យយូរយូរមិនហេមកមកបានជើងកូនកំមុំមកតតតតបីជាងអីហើយណែលោកអាចារ្យបីជើងឡើយហើយបីជើងទី3ជើងទី3អូចិត្តដល់ចិត្តបានរាប់សូមទៀនជ្រាបសូមទៀនជម្រាបទៅលោកមេបាបីជើងបានកន្លងផុតទៅ
នឹងហើយយើងក្អកអញ្ចឹងបានវាមានអនាម័យអានេះខ្ចកជារង្វង់អញ្ចឹងខ្ញុំមកហ្នឹងឃើញថាសុំផ្លូវដើរសុំចដើរឡើងឡើងមករកអីយ៉ៃហ្នឹងគេឡើងថាគេធ្វើរឹកធ្វើពីគេរៀបរឹកគេរៀបរឹកអូឡើងទៅគាត់លោកមេបាមកគាត់អញធ្វើអីអាយអូយស្គាល់ហើយតោះឡើយគេធ្វើរឹកចឹងហើយថ្ងៃហ្នឹងគេបន់សាក់គេអឺខ្វាយចឹងខ្ញុំមកហ្នឹងឃើញថាសុំដីមកប្លង់យកដីធ្វើអីអាសុំជីកគុកជីកចក្រាអីអាយកជីកគុកបិចណាជីកគុកបិចលោកអាចារ្យជីកគុកបិចជីកគុកមកគេជីកគុកដាំស្លោឈួតមកចឹងអាយអីអំអំអំអត់ដឹងអីមិនសួរអត់មានលើជីកគុកដាំស្លោទេអញការនៅហាងការនៅហាងអាចជីកដីជីកគុកស្អីការនៅហាងលោកអាចារ្យប៉ាន់ប៉ណ្ណឹងបានហើយខ្ញុំថតអាការនេះលោកអាចារ្យនិយាយការទៅអីពួកនេះញ៉ាយញ៉ាយមែនបីកម្មវិធីនេះគឺកម្មវិធីអាចារ្យគណៈដឹកនាំយើងនៅស្ងៀមហ្នឹងហើយបើតែបញ្ញាបញ្ញាទៅអីតាញ៉ាយញ៉ាយធ្វើអាចារ្យលែងយកលុយឡអើយចាំបន្តទៀតខ្ញុំណែសុំផ្លូវដើរថាសុំហើយណាតែសុំហើយសុំផ្លូវដើរអំស្បាត់ជើងថតផងជួយប្រម៉ូតភ្នួងខ្ញុំផងប្រម៉ូតទៅទៅការងារកាត់គេរហូតអាជួយប្រម៉ូតថាទុកសិនទៅអញក្រោយជប់ហៅអាចារ្យមកឡអាឡូវអញសួរសិនឲ្យប្រមាណទីលុយទៀតអបមោតភ្លោងតិច5រៀលហើយបើ5រៀលចាប់ប្រម៉ូតលោកអាចារ្យនិយាយជើងការខ្ញុំតាមមកណែសុំផ្លូវដើរសុំចដើរឡើងសុំមលុបជ្រោកជ្រោកធ្វើអីជ្រោកអត់បានទេឆ្នាំហ្នឹងខែហ្នឹងស្វាយអញពងអផ្លែតាជ្រោកមានដៃមានជើងបេះបោចតើតាណាទូលខុសត្រូវអានេះទីអត់យល់គ្នាមើលហ៎អំម៉ងបាន10ឡើយចេះគេរៀបរឹកអស់បានចេះឯងកូនកំមមិនឥឡូវណែខ្ញុំចូលស្អីដឹងលោកមេបាលោកមេបាឲ្យហើយឥឡូវថ្ងៃហ្នឹងដល់ថ្ងៃកាខ្ញុំយកចំនួនជូនដាក់មករាប់រយមុខលោកមេបាឃើញទេបូអូច្រើនណាស់ចាចូលចំណេះបានចូលទៅហ្នឹងបានរាប់ផ្លែឈើអាខ្ញុំប្រមូលតាអាវខ្ញុំផងរាប់រយមុខអញ្ចឹងឃើញថាឯងខុសពីបណ្ដាការដូចជាដូចខ្ញុំបានផ្គប់ហ្នឹងដូចដឹងតែដឹងហើយបាទខ្ញុំហ្នឹងលោកមេបាប្រកបប្រមាណគាត់1500ដុល្លារ1000ឲ្យទៅលោកបា500ឲ្យមកអាចារ្យចាស់ចាលោកអាចារ្យឯងនិយាយម៉េចនិយាយមួយយកតែស៊ីតែ30តានេះ20តាម៉េច500អានេះតម្រងគេតម្រងគេទេឆាវឆាវតម្រងគេទេអូយខ្ញុំដូចភ័យដល់ហើយលោកអាចារ្យនិយាយឯងនិយាយតែមាត់សម្អាងខ្ញុំមករបស់ខ្ញុំថ្មីថ្មីតែជួសដោមកក្រុមយ៉ាងប្រាប់មីនាងខ្ញុំបេះដូងសើចផងមីនាងណាសម្អាងខ្ញុំជួមករាប់ពាន់ហើយយកមកពោះទាំងតែជួសទៅមកគ្រប់អត់បានទេខ្ញុំគួចថតខាងណាដល់ពេលអញ្ចឹងនេះចេះតែយោយោយោលោកអាចារ្យនិយាយមួយថ្ងៃឯងក៏ឲ្យខ្ញុំភ្លួងអត់ទាន់ចេញបានមួយម៉ោងទេបាទឥឡូវនេះបើចូលដល់កម្មវិធីកម្មវិធីភាសាស្លាលោកវិបាភាសាស្លាអានឹងគេហៅស៊ីស៊ីទេស៊ីស្លាអត់មានស៊ីទេភាសាស្រុកអញគេហៅពាក្យចាក់ស្រុកឯងស្រុកឯងនៅណាស្រុកអញនៅកំពង់ស្ពឺគេហៅស៊ីស៊ីអើស្វាយរៀងគេភាសាយកតាមស្វាយរៀងទៅឥឡូវពីសាស៊ីស្លាណែហៅកូនដើកូនកធាយមកនាងមកហៅកូនកូនដើកូនដើចូលកូនដើនាងភ័យមកនាំកូនដើមកខាច់ដាក់ដៃកូនកំមុំមកផងណែកំអាណែបាត់បាត់ស្លាមកណែញ៉ាំមកទៅបងកូនដើកហីហើយនងមកចាំមកនាំទៅជើងអ្នកណាតែមកខាងហ្នឹងអើយម៉េចណាហើយសំអាងមិនអត់ចេះស្រួលកូនចៅឲ្យហើយទេសំអាងទេប្រឹកមិនល្អជាហ្នឹងហើយខ្ញុំមកទៅបងនេះជួយកាន់កាន់នេះនេះកូនណាស្លៀកពាក់អញ្ចឹងស្អាតតិចតិចណាកូនមកផ្លែសិននេះកូនប្រាប់មើលឲ្យដល់ឈួតចាតែបងយកមក
ណាអាសំមុខហែងហែងបន្តមកគេបន្តបាទបន្តចប់ប្រយណែព្រឹកមិញនិយាយគ្នាត្រូវម៉ៅអាណែជួយកាន់តិចទៅកូនមកមកទៅយកអង្ប៉ាវអង្ប៉ាវអង្ប៉ាវទៅមកចាស់មកអាម៉ានេះសិនមើលបាននេះគេងាប់បាទតែមានអត់ដេកមើលមកណាធំជាងបងបាទបាទឥឡូវសុំលោកបាទសម្រួលបាទបាទសុំសម្រួលសម្រួលហត់ទៅជប់ចិនអញអត់ទៅទៅសាងអើយអត់កើតទេកូនចៅបងឯងក៏បបាក់ម៉ែបងគេចុះសិនមកអូតែចៅឯងអង្គុយមកចៅអូយអង្គុយអង្គុយបងមិនញ៉ៃញ៉ៃចៅធ្វើអីអាចោលធ្វើអីຕົកទៅអេនេះលើយ៉ាពូណាអើយណាទេចាស់ໄວវិញកូនលោកបាទហើយបាទហើយលោកអាចារ្យឯងលោកគួយពេកគួយចុះមករុំ30ឯងកុំធ្វើភ្លើវិញណាអូយណែផ្អើលគេអ្នកចិត្តខាងហាប់ហើយណែលោកមិនបានកាត់មកមុខហ្នឹងណែលោកអាចារ្យក៏អាចនួខ្ញុំអត់ទាន់បានចេញមួយម៉ោតទេនេះចប់ដល់ស្ងៀមតាំងពីព្រឹកហែកជំនួសមកបានចេញមួយម៉ោតហើយអាចនួខ្ញុំហ៎ថយគេឲ្យម៉ៃអូគេអង្គុយថយអង្គុយចោលអូយចង់អស់ពួកម៉ាក់ម៉ាក់លោកអាចារ្យហើយអាចារ្យអ្នកណាគេហៅមកអាកាឲ្យលឿនលឿនណែជូនម៉ៃអូអត់ត្រៀមអាំងប៉ាវទុកឲ្យផងដល់ញ៉ៃញ៉ៃពេកដល់ថតណាទុកណែណាអូមញ៉ាចាត់ញ៉ៃញ៉ៃមែនណែយកពាត់ផកខ្ញុំ3 4រោងចំណាយឃើញអាចារ្យមកចឹងនេះតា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 កាណាម៉ៃអូខ្ញុំណែណែចូលថែម្សៅឲ្យគេតិចណាចូលថែម្សៅតិចទៀតខ្ញុំញ៉ៃទៅអត់គេចាប់ទេចឹងអត់គេចាប់ទេអញអញប្រែជូតតែពុកមាត់ខ្វោកដល់ផ្ទះចេះត្រុលឯងកំឡំឆ្លើយឆ្លើយគ្នាជាមួយវាឆ្កល់ណាស្អប់វាឆ្លើយពេកឯងតែចាំវាយយប់ហឹងលោកអាចារ្យខ្ញុំការតាមអាព្រឹកឯណាណាថតណាឡៅកូនដើរកូនកធាយជូនណែជូនតម៉ែអោណាជូនតម៉ាក់យើងណាបាទមិនម៉ែអោខ្ញុំផងថាអូបកាច់ទៅនិយាយច្រើនណាបាទជូនគេជូនថតជូនអានោះជូនអានោះហ៎ហែមថតអានោះបាទជូនជូនជូនតាចាជិះឆ្លើយពេកខតកើតឲ្យតែម៉ៅឆ្នាំចង្អួតអើយបាទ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 ម៉ែអូស៊ីស្លាបាទអូអាចារ្យហើយចុះណាខ្ញុំមកនេះនេះចាហ៎លោកអាចារ្យវិញមកធម្មតាចាំចាប់ឡងណាអ្នកចម្រៀងស្រីគេទៅណាបាត់អីគេស៊ីស្លាឡើយអ្នកចម្រៀងស្រីចាំមើលជុំទៅស៊ីស្លាហៅកូនកន្លោះកូនកំមុំមកអង្គុយឲ្យហើយមកស៊ីទាំងអស់គ្នាមកណាភ្លេចកូនកន្លោះកូនតែអ្នកអាចារ្យស្រីចៃយ៉ងទៅចេះតែស៊ីស៊ីទៅជាអីអ្នកចាំគេស្រីចៃយ៉ងមកចាំចៃចៃយ៉ងហើយសួងសួងទាំងហែកូនកន្លោះកូនកំមុំមកស៊ីស្លាគាត់ជាហិនហោតមែនអងអើបានអីបន្ទាល់អមអមចាំពិធីគេតែចឹងនេះអើបានឈ្មោះវាយយងបាទអង្គុយអង្គុយហ្នឹងអង្គុយអង្គុយឡាកូនអើអង្គុយចឹងអាចម៉ែមកណាមកហៅកូនកន្លោះមកអើកូនកំមមុនអានេះតម្រៀបតម្រប់មកពីណាយកកូនកំមមុនកែកៅកូនកំលោះមកមុនហីលោកអាចារ្យមិនអង្គុយផ្ទឹមឲ្យកូនកំមម៉ែតម្រៀបត្រលប់អូនឯងមកចឹងអើអូននេះមកណាអើយអើយឲ្យកូនកន្លោះកាត់អីនោះប៉ាំងខ្ញើប៉ាំងខ្ញើអាចារ្យបាច់ទឹកបាទទឹកបាច់នោចានេះមកយ៉ានេះអង្គឯងកូនកំឡោះគេតាហើយអង្គឯងទៀតទៅលោកមកម្នាក់មកអង្គុយទៅណាអូយម៉ែអើម៉ែទៅលៀនទៅលោកអាណាកូនកំឡោះមកអង្គុយចាំកូនកំឡោះបាទអូកុំនិយាយទៅអូនចាំងឯងកាំងឯងអាចារ្យចាត់តែអូនកុំនិយាយទៅវិញអាចារ្យអីអាចារ្យធ្វើកុហករបៀបអើឲ្យជប់ធ្វើអាចារ្យឡាអូយខ្ញុំឆ្លងណានេះបាទឥឡូវនេះកម្មវិធីតែអូយម៉ែឲ្យចាំថៃដល់ស្បែកជើងឲ្យប្រាប់ថាជើងជន់ឯគូលគួយមិនចេះដល់ស្បែកជើងអត់ដឹងចាស់ដឹងទុំអ្នកអង្គុយស្រួលទេកូនអ្នកចូលគ្នាទៅអង្គុយចូលថែម្សៅអត់មានបត់ជើងទៅណាទៅណាអាចារ្យអត់ប្រាប់ចឹងនេះហើយតាស៊ីស្លាភ្លេងស៊ីស្លាសើបសើបចាំកូនកន្លះសើបមកទៅកន្លះមកកុំយកកុំយករួយចាំអើអើអង្គុយស្ងៀម
អូនសាសាហូបហើយណាអូណាប្រែតែបង្កើតជួយប្រែនោះលេបអស់លីស្ពះចឹងបាយខុនចងដៃឯងពូអើយបាត់បើអើមិនណាប្រអាចជាងចឹងម៉ែផ្លែងគេមានអាចនោះទៅជាងជប់ជប់ផ្លែងលេងចោលបានបានអរគុណគ្រូភ្លេងឥឡូវនេះម៉ែអូស៊ីអស់ហើយអូអាចារ្យជាក្រកកម្មវិធីបំពាក់ចិញ្ចៀនបំពាក់ចិញ្ចៀនបាទបំពាក់ចិញ្ចៀនចាមអីបើថានេះខ្ញុំបំពាក់ឲ្យអូនអូនអូនអាចារ្យទៅគួយខាងនោះមកញ៉ែញ៉ៃខូចងប់អញ្ញាញ់ប្រៃនេះគេទីឲ្យមកចាត់ចែងញ៉ៃខូចឲ្យខ្ញុំដាក់ឲ្យខាងប្រុសបាទអឺខ្ញុំសុំស្ដាប់ជួយរៀបចំអូនអូនស្ដាប់ខ្ញុំស្ដាប់ខ្ញុំស្ដាប់អូនណែអាបើអូនសុំស្ដាប់សុំស្ដាប់សុំស្ដាប់តែខ្ញុំនិយាយធ្វើចាំខ្ញុំខ្លួនឲ្យអ្នកកូនកុំមកជួយសាសនាកាត់តមកនេះនេះយកកាត់តមកនេះបើសុំស្ដាប់អូនណាឥឡូវកម្មវិធីដំបងបាទឲ្យកូនកន្លោះឲ្យច្រើនមកបាទបាទសុំស្ដាប់ស្ដាប់ស្ដាប់អញ្ចឹងតែចឹងខ្ញុំធ្វើការអត់ការទេមែនខ្ញុំនិយាយមែនឥឡូវកម្មវិធីជិះដំបងសូមឲ្យកូនក្រុមបាទហែកប្រអប់ចិញ្ចៀនទៅបាទហែកទៅហានិយាយសិតហែកញ៉ាំកុំមាត់បាទលួយឲ្យប្អូនកូនកូនកូនយកចិញ្ចៀនមកបាទកូនយកចិញ្ចៀនមកមកកូនណាបាទកូនកំឡោះពាក់មុនតើកំឡោះពាក់មុនតើអើយកូនមកប្រាប់អាយពីមុនមកណាដូចធ្វើមិនដឹងនិយាយគ្នាមកខ្ញុំសួរគេហើយហើយបាទឥឡូវនេះណែកូនកំឡោះកូនយកចិញ្ចៀនមួយវងមកកូនណាបាទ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 យកយកយកចិញ្ចៀនស្រីហ្នឹងហើយបាទបាទលួយឲ្យកូនសេរីប្រហោងឲ្យចំកដាលកូនណាបាទបាទបាទកូនស្រីបាទកូនស្រីកុំដោះកូនជួយជួយយើងតាមរៀមមួយបានហើយកូនរៀមមួយមួយបាទបាទតាមពាក់ដៃនេះមានពាក់ដៃចង្អុលណាដៃចង្អុលនឹងកូនដាក់តាមរៀមមួយបានហើយកូនកំប្រាំរៀមពីរកូនបាទកូនបាទកូនសូមចូលបាទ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 កូនប្រុសបើចុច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 យើងសោកយើងមើលប្រហោមកកូនណាបាទយើងសោកយើងរុកធ្នមធ្នមបាទបាទកូនដាក់ចុចចុចបាទបាទសោកកូនសោកអូវាអត់វាអត់អត់ចង់ចូលហងអត់ចូលដបងមួយចឹងហើយចូលចាជាទៀតមែនបាទពាក់ទៅបាទសោកទៅបាទសោកទៅអត់ចាជាទៀតមែនអត់ចូលថាចាជាទៀតឲ្យក្រទៅដាក់ទឹកមាត់ដាក់ទឹកលាបទឹកមាត់ណាល្អអូយពេលចិនលាបទឹកមាត់ដាក់ទឹកមាត់ចឹងហើយបាទវាចូលស្រួលអឺដាក់ទៅកូនដាក់ទៅអឺជាគេសារបងបាទសុំសម្លេងចាក់ដៃមើលបាទចូលព្រួយចូលព្រួយចាំបាទឥឡូវនេះបាទដល់កូនក្រមុំបាទបំពាក់ជាងកូនក្រមុំម្ដងបាទអាកូនលោកកូនណាកូនអូនចាប់បាទយករង្វង់ជិនរួចសរេប្រហោងឲ្យចំឲ្យកូនកំឡោះទៅបាទម្រាមមួយដែរបាទបាទបាទម្រាមមួយកូនដាក់ម្រាមណាក៏បានដែរតែកូនពេញចិត្តបាទហេឲ្យកូនកំឡោះឲ្យម្រាមពីរទៅតែម្រាមមួយចាក់ម្រាមពីរបើប្រហោងប៉ុណ្ណឹងរមម្រាមពីរអូបាទកូនកូនកូនស្រីកូនយើងណាយើងជាស្រីយើងធ្វើឲ្យនឹងថឹងណាយើងកាន់សរេប្រហោងឲ្យត្រង់ដើម្បីប្តីយើងរកបើបើបើរកដាក់ដៃងុយងុយមកមួយខ្ញុំដាក់មិនអាចទេចាណាចាគេឲ្យជួយអីទៅគេឲ្យចាំស្រីផោងស្រីផោងទៅមាត់តាមអាចារ្យកូនតាមអាចារ្យគាត់ចេះសម្បើមែនទេឲ្យជួយចាំប្រុសឡើយឯមិនសោកមកបាច់ជួយឈិនបាច់ចាំស្រីផោងស្រួលអូមកធ្វើដៃប៉ោកប៉ោកទៀតហ៎និយាយឈិនណាវៃអើយវៃមកអាចដល់អាចារ្យអាចទៅរុកម្ដងឡោះអាអត់ទេកាន់តែស្រួលកាន់តែស្រួលហ៎អាដាក់កូនកូនស្រីនៅពីក្រោមកូនប៉ុននៅពីលើយីចៃអូបាច់ចាញ់មិនកាន់ដៃឲ្យហេអូចូលប្លង់កាមេរ៉ាគេអំមកគូចខ្ញុំថតមិនកើតនេះចែមិនទៅថតពីនោះអានេះហើយថតទៅយកគូមិនបានកូនកំមុំឲ្យខ្ញុំរងព្រីតែកតែកតែកអីមកអមញ៉ៃញ៉ៃមែនណាកាហ្នឹងមកទាស់គ្នាមកកាកូនទៅហេអាអញសួររងអណាអ្នកចាត់ចែងហាអញឥឡូវសុំឈ្លោះគ្នាឲ្យទៅលោកអាចារ្យជួយពេញថ្លៃហេស្អប់មិនមែននេះ20ដុល្លារសោះកូនមកពេតៗយើងអាចទៅឈ្លោះគ្នាចាំតែជិះមកចោសក់សអីចង់មិនឥឡូវនេះមកពេតៗពេតហើយឥឡូវសៀវសៀវសុំវ៉ឥឡូវសុំវ៉មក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 
អត់ពាក់ហើយខ្ញុំអត់បានពាក់ហ្នឹងអត់បានអត់ស្គាល់ចាស់ស្គាល់ទុំឡើយខ្ញុំបានពាក់តែខ្ញុំមិនដឹងកូនកំឡោះអត់ទាន់បានពាក់ហ្នឹងបាទកូនស្រីណាកូនស្រីប្រហោងស្រួលកូនណាបាទស្រីចំទៅបាទបាទកូនដាក់ពីក្រោមកូននេះពីក្រោមកូនពីក្រោមកូនទៅលើអីគេធ្វើចេះទេអីមែនទេណាណាណាចឹងហ៎ស្រីទៅកូនសោកចូលអត់ក៏សោកអូយដៃលោចាទាញលហូតសំទោសហើយចាក់ដៃញ៉ាំញ៉ាំកុំញ៉ាំកុំញ៉ាំកុំញ៉ាំយើងកុំញ៉ាំកុំញ៉ាំតែបើប្តីញាប់គឺយើងបើថាប្តីញាប់យើងខាងស្រីយើងជួយសេរីឲ្យចំកូនអឺសុកសុកសុកអឺចោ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 យេអើយើងឃើញអញ្ចឹងបានវាចូលស្រួលពាក់អញ្ចឹងល្អហើយនាងយើងពាក់ហើយយើងកាន់ដៃគ្នាឆ្លាញ់គ្នាថើបគ្នាទៅកូនហេកុំអើកុំវិញកុំវ៉ាមកនេះហេអូបានថាអញកាងីឯងមកអង្គុយកដាទីគេអញ្ចឹងអាចារ្យអត់មានទឹកធំលៀនទៅទៅបែអញអត់ដឹងអត់បានហ្នឹងមកទីដងមិនវិញបែហ្នឹងបែចង់មកណែតែមិនអាចទៅកាន់កាមេរ៉ាទៅឲ្យគាត់ទៅដីក្បត់ក្បត់លបអីអស់ឲ្យលោកអាចារ្យឥឡូវបែឥឡូវហៅវាបែលោកលុយណែយ៉ាចាចាមិនណែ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 ថ្ងៃការកូនខ្ញុំមិនបាច់បាច់មកមកមកបកាយគ្នាអញ្ចឹងដឹងអាការប៉ុន្តែកំខ្លាំងគាត់ទៅជួយខ្ញុំមកជួយខ្ញុំឲ្យគ្រប់គ្រងពលាការហើយបើសម្បត្តិតែត្រឹមកាមេរ៉ាឯងក៏មិនដឹងទៅអីនោះឯងអាចារ្យធ្វើមិនដឹងការធ្វើមិនត្រូវនេះអូយដឹងតែពេកប្រជាចង់ត្នេកឯកាត់តមកខ្ញុំសួរចេះវាមិនដែរកូនកំមកណាមកអង្គុយចាំកូនកំមកចាំយកបាក់ខាងយាយថាមកយកមកយកអីស្អីមកមកមកខ្មោចលងយើងមិនមែនខ្មោចទេអូលោកគ្រូយើងជាអ្នកសញ្ចាំងបំបាំងអត់ឃើញរូបហើយខ្ញុំមិនឃើញឡើងឡើងរូបគ្រូខ្ញុំគ្រូខ្ញុំគ្រូខ្ញុំអីអីគ្រូអីក៏ព្រៀងតំតំមិនល្អចឹងយើងមើលទៅទ្រាំមិនបានបានយើងចេញមកនឹងឲ្យឃើញទាំងអស់គ្នាចឹងអូជម្រាបសួរលោកគ្រូអើល្អហើយចៅណែចៅទាំងពីរអ្នកណាគ្រូបានប្រាប់ថាយកតម្រេះវិជាឲ្យពិតប្រកបចង់ធ្វើអាចារ្យការនឹងសិស្សនឹងត្រូវទៅបួសទៅរៀនចូលសាលាវឹកវើនេរៀនសូត្រឲ្យបានចេះដឹងចឹងចៅនឹងខ្លាយទៅជាអាចារ្យពិតប្រកបខ្ញុំនឹកឃើញថាវាយូរពេកអានិយាយបានស៊ីឃើញទេនឹងធ្វើខុសតាមបណ្ដាំគ្រូចឹងឃើញទេការងារធ្វើមិនពិតប្រកបណែខូចដល់អាចារ្យគេចេះពិតប្រកបណោតែយើងតែពីរនាក់នេះកំធ្វើឲ្យល្អកកក្នុងកម្មវិធីរៀបអាពីពិពាលរបស់គេណែចាប់ពីពេលហ្នឹងទៅណែបើចង់ធ្វើអាចារ្យធ្វើអីយើងទៅបួសទៅរៀនដើម្បីយកចំណេះយកធម៌អាហ្នឹងចេះសັບគ្រប់បែបបាត់ហើយបាទយើងមកធ្វើអាចារ្យបាទត្រូវអរគុណលោកគ្រូអរគុណលោកគ្រូបាទរឿងកំ pl ែងខ្លីសិនមកតែចប់